្នេះមកនឹងអត់សោះស្ដាប់ឈប់ប្រាប់ទៅអស់ពីសិទ្ធិរបស់ខ្លួនទៅនោះអូយសាយខ្ញុំសាយតែមួយអាមួយយោតោះតោះបងរីតោះមួយមួយតោះអូខេបាញ់ឲ្យបាញ់ឲ្យអាហ្នឹងយើងប្រូមិញបានអស់ហើយណាយើងបានន័យថានៅប្រូពីអ្នកនេះតោះតោះយកមុខបងចាប់ខ្លួនមុខអូនណាតោះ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 2 3 4 5 action ហាត់អីក៏អូនមករងគាត់ជាមួយបង Sorry Sorry ផែមួយហើយបាយផាំងសិនមកផាំងមើលមើលកុំលេងកុំស្រីអីបើស្រីអីមិញផាំងនឹងមើលមើលឃើញកូនកំអុំហ្មងអត់ទេតាយើងយើងមើលតែឃើញកូនកំអុំទេបងអូនគ្រប់បងគ្រប់ទៅមើលស្រីថានេះគេនិយាយប្រុសអស់បានបាញ់កូនប្រុសយើងហ៎តោះតោះរោនឹងយកហ្នឹងតោះយកយកយកតោះទី8 35ធ្វើអាភងឲ្យគេមោលប៉ាគេផងអាភងហ្នឹងព្រោះអានេះអូនអឺបងនិយាយភងអូនឯងមើលតិចទៅនិយាយប្រូអូនឯងបងណាតោះតោះហើយសាណាមើលណាអូនភងបាញ់ឈិចហ្នឹងណាបងយកមកលំយកមិនតោះអូខេតោះតោះចែកឡើងលឿនទីអូនចែកឡើងលឿនទីបងទីដាច់សិនមកអត់ទេយកមកទីតោះទីមកទៅទៅគាត់ចូលហ្នឹងហើយខ្ញុំមកទាំងទូស្អីណាស់តោះ3 4 5 action ភុកភុកហេតុអីក៏អូនរកគ្រោះជំនួសបងចឹងអូនចង់ឃើញបងស្លាប់ទេអូនក៏ចង់ប្រាប់បងថាភុកអើយឈប់ខ្ញុំអត់មានយកមិនបាយប៉ែនាងហេបានហើយបងចូលមឺតស្ទើរចូលមាត់ឈាមឯងខ្សោទៅឈាមមែនអត់ស្ទើរមែនអត់មានខ្សោផងវិញស្រោវិញមកលបែកក្រោមអត់មានយើងមិនឲ្យខ្វះនេះខតការឯងកូនមកលេងបងមើលតិចបងទៅជៀមចូលមកកុំជៀមបាយស្អុយកណ្ដឹងកាយកទឹកជូតរត់